បងប្អូនណាខ្លះធ្លាប់នៅជំរំអនុសាវរីយ៍ដ៏ជូរចត់រត់ចោលភូមិឋានមាតុភូមិជំរំភៀសខ្លួនពាក្យនេះប្រហែលជានាំឲ្យអស់លោកអ្នកដែលនៅទាន់សម័យសង្គ្រាមឆ្នាំ1979បាននឹកស្រមៃពីអនុសាវរីយ៍អតីតកាលរបស់ខ្លួនដែលរត់ចោលភូមិស្រុកមាតុភូមិជាក់ជាមិនខានដោយសម័យនោះដែរជំរំភៀសខ្លួនមានច្រើនកន្លែងដូចជាជំរំសាយធូជំរំសាយប៊ីជំរំខាវអ៊ីដាងជំរំនងច័ន្ទជំរំតាតុំជំរំរដ្ឋិសែនជំរំសុកសានជំរំសាយអ៊ីជំរំសាយអេកជំរំសាយខេនិង007តែជំរំដែលល្បីជាងគេត្រូវបានគេស្គាល់ច្រើននោះគឺជំរំខាវអ៊ីដាងនិងជំរំសាយធូតាមពិតទៅនៅខាវអ៊ីដាងជាឈ្មោះភ្នំមួយដែលស្ថិតនៅក្នុងឃុំខូក្លានស្រុកតាផាយ៉ាខេត្តស្រះកែវប្រទេសថៃជើងភ្នំនេះធ្លាប់ផ្ដល់ជាទីជំរកដល់ជនភៀសខ្លួនខ្មែររាប់សែននាក់ឲ្យបានស្នាក់អាស្រ័យផុតពីទុក្ខភ័យក្នុងពេលដែលពលរដ្ឋខ្មែរទាំងនោះកំពុងតែគេចពីភ្លើងសង្គ្រាមនៅក្នុងស្រុកខ្មែរនៅអំឡុងឆ្នាំ1979និងពេញទសវត្សឆ្នាំ1980អ្នកដែលធ្លាប់រស់នៅជំរំនេះខ្លះបានចាកចេញឆ្ងាយទៅរស់នៅឯប្រទេសទី3ដូចជាអូស្ត្រាលីអាមេរិកនិងអឺរ៉ុបដោយមិនមានឱកាសបានមកមើលទីនេះម្ដងទៀតរីឯអ្នកខ្លះទៀតក៏មានឱកាសបានមកមើលទីនេះសារជាថ្មីដើម្បីរំលឹកនៅអនុស្សាវរីយ៍ក៏ដូចជាប្រវត្តិរឿងរ៉ាវចាស់ចាស់ដែលមាននៅទីនោះរាប់មិនអស់ក្នុងអំឡុងពេលដែលបានស្នាក់នៅខាវអ៊ីដាងដែលស្ថិតនៅចម្ងាយប្រមាណជា40គីឡូម៉ែត្រខាងជើងស្រុកអរញ្ញជាប់ព្រំប្រទល់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបច្ចុប្បន្ននេះคล้ายជាព្រៃស្ងាត់ជ្រងំមួយមិនខុសអីពីបទចម្រៀងមួយឃ្លាដែលលោកកៅសារ៉ាត់ធ្លាប់បានច្រៀងពីពណ៌នីអំពីទិដ្ឋភាពនេះកាលពីអំឡុងទសវត្សឆ្នាំ80នោះឡើយទោះពេលនេះខាវីដាំងមានសភាពស្ងាត់ជ្រងំមិនមានអ្វីជាទីចាប់អារម្មណ៍សន្តំចិត្តចំពោះមនុស្សទូទៅរាប់ពាន់រាប់លានអ្នកក្តីប៉ុន្តែសម្រាប់ពលរដ្ឋខ្មែររាប់ម៉ឺនអ្នកនៅតែចាប់អារម្មណ៍និងចងចាំឈ្មោះខាវីដាំងព្រោះពួកគាត់ធ្លាប់បានភៀសខ្លួនទៅនៅទីនោះកាលពីអំឡុងទសវត្សឆ្នាំ80ជារឿយៗមានប្រជាពលរដ្ឋខ្មែរដែលជាអតីតជនភៀសខ្លួនខ្មែរនាំគ្នាទៅលេងទីនោះហើយតែងតែព្យាយាមរកទីកន្លែងចាស់ចាស់ដើម្បីចំណាំដូចជាផ្ទះមន្ទីរពេទ្យអគាររដ្ឋបាលនិងវត្តអារាមជាដើមទោះជាប្រីដោះចិត្តទៅហើយក្តីក៏ទីនេះមិនត្រូវបានគេបោះបង់ចោលទាំងស្រុងដែរយ៉ាងហោចណាស់ចាប់តាំងពីឆ្នាំ2016មកអាញាធរថៃបានកសាងអគារមួយសម្រាប់តម្កល់ទុកនៅឯកសារនានាតាក់ទងនឹងជនភៀសខ្លួនខ្មែរដែលធ្លាប់មកស្នាក់អាស្រ័យនៅទីនោះពីចុងឆ្នាំ1979ដល់ឆ្នាំ1993អគារនេះមានឈ្មោះថាមជ្ឈមណ្ឌលអំពីប្រវត្តិខាវអ៊ីដាងដែលជាការរំលឹកអំពីការទទួលខុសត្រូវរបស់ប្រទេសថៃរួមជាមួយសមាគមអន្តរជាតិជួយដោះស្រាយវិបត្តិជនភៀសខ្លួនខ្មែរនាពេលនោះរូបភាពទាំងឡាយនេះគឺជាជ្រុងតូចមួយកាលដែលខ្មែរនិរាសព្រាត់ប្រាសបងប្អូនសាច់ញាតិរត់ចោលភូមិរត់ចោលស្រុកចាក់ចោលមាតុភូមិនាអំឡុងឆ្នាំ1580ដល់ឆ្នាំ1990ដោយសារតែភ្លើងសង្គ្រាមហើយប្រទេសមួយដ៏តូចត្រូវបានបែងចែកគ្នាគ្រប់គ្រងជា3ជា4ចំណែក